ពេលយើងបរិច្ចាគអ្វីមួយដើម្បីអល់ឡោះសុបហានាហូវ៉ាតាអាឡានោះទ្រង់នឹងផ្ដល់ផលបុណ្យឲ្យយើងនៅថ្ងៃគីយ៉ាម៉ានៅក្នុងហាឌីសមៃអាយឆារ៉ាឌីអល់ឡោហ៊ូអានហាអានណហុមザបហូសា فقال النبي صلى الله عليه وسلم ما بقي منها فقالت ما بقي منها إلا كتفها فقال النبي صلى الله عليه وسلم بقي كلها غير كتفها رواه الترمذي أم بي مي عائشة رضي الله عنها أنهم ذبحوا شاة جكابتنا بوقوة تنواقنية بان سملح جيم ويكبان من أي تحا គ្រួសាររបស់នប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមពួកគាត់សំលេះពពៃចំលេះជាមអរពេនងហ្វកាលានប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសឡាមនប៊ីមានប្រសាសន៍ថាតើមានអសល់អ្វីទេពួកគាត់នៅពេលដែលសំលេះសាច់ជាមមួយក្បាលនោះគឺពួកគាត់ធ្វើការបរិច្ចាគដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាដោយពួកគាត់ដឹងថានប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមចូលចិត្តធ្វើការបរិច្ចាគចូលចិត្តសដកាណាអញ្ចឹងពេលណាដែលពួកគាត់សំលេះជាមួយក្បាលគឺពួកគាត់សតកោះលិលាដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាឲ្យអ្នកក្រីក្រអញ្ចឹងនៅពេលដែលនប៊ីកាត់សួរអញ្ចឹងម៉ាបកីយ៉ាមិនហាតានសល់អ្វីខ្លះកោឡាត់ម៉ាបកីយ៉ាមិនហាអ៊ីឡាកាទីហ្វូហាម៉ៃអាយ៉ាប្រាប់ថាមិនសល់អ្វីទេនោះគឺមានតែសល់តែស្មាមុខប៉ុណ្្នឹងឯងណាអញ្ចឹងជាមទាំងមូលគឺពួកគាត់នាំគ្នាធ្វើការបរិច្ចាគដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាទាំងអស់ទុកតែស្មាមុខតែប៉ុណ្្នឹងឯងណាប៊ីមានប្រសាសន៍ថាអញ្ចេះកលបាគីយ៉ាគុលលូហាហ្គៃរូកាទីហ្វីហាណាប៊ីប្រាថ្នានូសល់ទាំងអស់លើកលែងតែស្មាមុខប៉ុណ្្នឹងអញ្ចឹងនិយាយថាអ្វីដែលពួកគាត់បានបរិច្ចាគដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះគឺប៉ះឡើពួកគាត់នឹងទទួលបានវិញនូសល់ប៉ះឡើនៅឯជាមួយនៅអល់ឡោះស៊ុបហានាហូវ៉ាតាឡាទ្រង់នឹងផ្ដល់ឲ្យណាតែហើយរកតិវិហាផ្សេងពីស្មាមុខនេះដោយសារតែស្មាមុខពួកគាត់អត់បានបរិច្ចាគទេពួកគាត់ទុកទទួលទានអញ្ចឹងអ្វីដែលពួកគាត់បានបរិច្ចាគទៅហើយនោះនឹងគឺជាប៉ះឡើដែលពួកគាត់នឹងទទួលបានពីអល់ឡោះស៊ុបហានាហូវ៉ាតាឡាវិញនៅថ្ងៃគីយ៉ាម៉ាត់ដែរនោះអល់ឡោះស៊ុបហានាហូវ៉ាតាឡាបានប្រាប់នៅក្នុងអល់កូរ៉ានម៉ាអិនដានម៉ាអិនដាគុំយ៉ាន់ហ្វាឌូវ៉ាម៉ាអិនដាឡោហ៊ីបាកមានន័យថាហើយអ្វីដែលនៅជាមួយនឹងពួកអ្នកមានថាអ្វីដែលពួកអ្នកមាននោះយ៉ាន់ហ្វាត់វានឹងរលាយសាបសូន្យអូម៉ាអិនដាឡោហ៊ីបាកហើយអ្វីដែលនៅជាមួយអង្គអល់ឡោះស៊ុបហានាហូវ៉ាតាឡានោះគឺថាថេជានិច្ចនិរន្តរ៍មានថានៅជារៀងរហូតមិនសាបរលាបនោះទេអញ្ចឹងអ្វីដែលយើងមាននេះបើទៅបីជាយើងមានច្រើនយ៉ាងណាក៏ដោយយើងមានទ្រព្យសម្បត្តិមហាសាលបែបណាក៏ដោយណាវានឹងរលាយពីយើងទៅវិញនឹងអស់ពីយើងទៅវិញឬក៏យើងស្លាប់ចោលរបស់របរទាំងនោះដោយសារតែរបស់របរដែលមាននៅលើទុនយ៉ាងនេះគឺជារបស់របរមិនកកលទេមិនអមតៈទេណាវានឹងសាបសូន្យនៅពេលណាមួយជាជាមិនខានតែប្រសិនបើអល់ឡោះតាឡាទុកសម្រាប់យើងនៅថ្ងៃគីយ៉ាម៉ាត់ឯណោះវិញគឺវាមិនយ៉ាងមិនសាបសូន្យទេគឺអមតៈនៅក្នុងសុរ្ហ្គារបស់អល់ឡោះស៊ុបហានាហូវ៉ាតាឡានោះហើយអញ្ចឹងបើអល់ឡោះតាឡាបានប្រាប់ម៉ាអិនដាគុំយ៉ាន់ហ្វាឌូវ៉ាម៉ាអិនដាឡោហ៊ីបាកចំពោះសដកាណាកាដែលយើងបរិច្ចាគដើម្បីអល់ឡោះស៊ុបហានាហូវ៉ាតាឡាទោះច្រើនឬក៏តិចក្តីដោយពេលដែលយើងអិខ្លាសចំពោះអល់ឡោះនោះប៉ះឡាទ្រង់នឹងផ្ដល់មកឲ្យយើងវិញគឺវាអត់បាត់ទេបើទោះបីជាយើងឃើញថាពេលដែលយើងសដកាហ្នឹងវាអស់
ពីយើងក៏ដោយយើងសន្តិកោះចំនួនប្រព័ន្ធនេះឬក៏ប្រព័ន្ធនោះក៏ដោយណាវាឃើញថាអស់មែនប៉ុន្តែអ្វីដែលយើងនឹងទទួលបានពីអល់ឡោះតាឡាវិញនៅថ្ងៃកិយាម៉ាត់នោះគឺប៉ះឡាដល់ធំធេងពីទ្រង់ Subhanahu wa ta'ala អញ្ចឹងសរុបមកវិញនៅក្នុង Hadith នឹងបង្ហាញថាការដែលយើងធ្វើការបរិច្ចាគនោះនឹងហើយគឺប៉ះឡាដែលយើងនឹងទទួលបានមកវិញណាតែអ្វីដែលយើងមិនបានបរិច្ចាគទេណាយើងមិនបានទទួលផលបានទទួលប៉ះឡាពីអល់ឡោះ Subhanahu wa ta'ala ពីរបស់នឹងនោះទេនៅក្នុង Hadith នេះលើកម្ដងទៀតណានៅក្នុង Hadith May Aisha radhiyallahu anha annahum dhabahu sha فقال النبي صلى الله عليه وسلم ما بقي منها قالت ما بقي منها الا كتفها فقال النبي صلى الله عليه وسلم بقي كلها غير كتفها ان كان اوي ده جين ធ្វើ رجكا برجاء دمي الله سبحانه وتعالى نجين នឹង تطول ផល មក វិញ باذن الله هذا وصلى الله على نبينا محمد وعلى اله وصحبه وسلام عليكم ورحمه الله وبركاته